បាទសូមបគោរពនិងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៃប៊ឺឆាណែលបាអ៊ីភីបសុឯងជាទីមេត្រីសូមបាជួយចុចប៊ូតុង Subscribe បាក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៃបាទអត្តបទបាទថ្មីថ្មីក៏ដូចជាក្បួនគុនគូទុះទាយថ្មីថ្មីពី channel យើងខ្ញុំផងដែរបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទក៏សូមមកធ្វើការបាទជ្រាបជូននៅគឺបាទអត្តបទមួយដែលមានចំណងជើងថាគឺហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃច័ន្ទត្រូវនឹងថ្ងៃទី16ខែកញ្ញាឆ្នាំ2024នេះបាទលោកអ្នកចង់ដឹងទេថាក្នុងថ្ងៃច័ន្ទនឹងមានដួងចិតារិស័យបាទប្រែប្រួលយ៉ាងណាបាទគឺឡើងខ្ពស់ត្រដែតឬមួយក៏ធ្លាក់ស្រុតចុះយ៉ាងណានោះអញ្ចឹងសូមពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមកទស្សនាជាមួយនឹងខ្លឹមសារជាមួយនឹងជើងលេខរបស់លោកគ្រូហៅដូចតទៅបាទមុននឹងធ្វើការបកស្រាយនៅបាទគឺហោរាសាស្ត្រប្រចាំថ្ងៃនោះលោកគ្រូក៏សូមធ្វើការបកស្រាយនៅក្បួនគុនគូទុះទាយមួយចំនួនដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាជាដំបូងសិនបាទសម្រាប់បក្បួនជាដំបូងគេនេះគឺត្រូវជាមួយនឹងបក្បួនហុងស៊ុយប្រចាំថ្ងៃច័ន្ទទី16នេះបាទតើតងជាមួយនឹងបក្បួនបហុងស៊ុយយើងឃើញថាក្នុងថ្ងៃច័ន្ទជាថ្ងៃដើមទ្រពក៏ឃើញថាមានហុងស៊ុយមជុំចំពោះការរុះរើចំពោះការបំផ្លិចបំផ្លាញអាគីបាទដោយឡែកបើយើងក្រឡេកមកមើលបាទគឺឆ្នាំដែលឆុងក៏ឃើញថាគឺបើឆ្នាំបំមម៉ែឆុងគ្នាជាមួយនឹងឆ្នាំឆ្លូវអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតទាំងពីរនេះបាទដែលកំពុងតែបាទគឺបំពេញកិច្ចការងាររួមគ្នាហើយកំពុងតែបាទគឺអនុវត្តកិច្ចការងារដែលតម្រូវមានឆ្នាំទាំងពីរនេះនៅកន្លែងតែមួយគ្នានោះចូលគប្បីប្រយ័ត្នប្រយែងពិសេសបាទចំពោះសម័យខ្លួនផ្ទាល់ក៏ត្រូវតែប្រកាន់ភ្ជាប់នៅការបើកចិត្តឲ្យទូលាយដើម្បីបញ្ជៀសនៅបញ្ហាបញ្ជៀសនៅហេតុការណ៍ផ្សេងៗដែលកើតមាននេះថ្ងៃច័ន្ទថ្ងៃដើមសប្តាហ៍ទី16នេះបាទលោកគ្រូក៏សូមបាទធ្វើការបន្តជម្រាបជូននៅបាក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាគឺបាក្បួនបាយាមក្រឡាវិញម្ដងបាទបើយើងក្រឡេកមកមើលបាក្បួនបាយាមក្រឡាប្រចាំបាទគឺថ្ងៃបច្ច័នត្រូវនឹងថ្ងៃទីបាទគឺ16ខែបាទកញ្ញាឆ្នាំ2024នេះបាទពុកម៉ែបងប្អូនដឹងទេថាថ្ងៃ
ថ្ងៃនេះបើតាមជើងលេខគឺថាជាថ្ងៃដើមទ្របដើមសប្តាហ៍បាទអញ្ចឹងចំពោះបើពេលវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ទៅដល់ម៉ោង 8:24 នាទីក៏ឃើញថាជាពេលវេលាទុកសោកបាទដោយឡែកចំពោះពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីទៅដល់ម៉ោង 10:48 នាទីគឺជាពេលវេលាលៀបជ័យបាទនឹងសម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីទៅដល់ម៉ោង 1:12 នាទីគឺជាពេលវេលាគ្រោះថ្នាក់និងសម្រាប់បើពេលរសៀលវិញនោះចាប់ពីម៉ោង 1:12 នាទីទៅដល់ម៉ោង 3:36 នាទីគឺជាពេលវេលាធម្មតាដោយឡែកចំពោះពេលបាទគឺល្ងាចចាប់ពីម៉ោង 3:36 នាទីទៅដល់ម៉ោង 6:00 ក៏ជាពេលវេលាសេរីបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាក្រោយពេលដែលយើងបានពិនិត្យមើលក្បួនបាយាមក្រឡាប្រចាំថ្ងៃច័ន្ទទី16នេះពុកម៉ែបងប្អូនប្រកាសជាឃើញហើយថាបានបែងចែកនៅពេលវេលាល្អល្អបានបែងចែកនៅពេលវេលាដែលមិនល្អដូច្នេះហើយគឺតម្រូវពុកម៉ែបងប្អូនត្រូវតែចេះធ្វើការជ្រើសរើសយកពេលវេលាល្អល្អទាំងអស់គ្នាក្នុងការចេញដំណើររួមមានគឺនៅពេលពេញពន្លឺគឺនៅពេលរសៀលក៏ជានៅពេលបិលល្ងាចផងដែរបាទជាស្រេចសម្រាប់ពេលវេលាទាំងបបីនេះផងដែរបើកាលណាពុកម៉ែបងប្អូនបាទគឺចេញដំណើរចំបាទនៅពេលវេលាណាមួយនឹងទទួលបាននៅបាទគឺបាទផ្លែផ្កាក៏ដូចជាទទួលបាននៅលទ្ធផលការងារទៅតាមនោះជាក់ជាពុំខានបាទអូទីហោបាទប្រសិនបើលោកអ្នកបាទគឺចេញដំណើរចំពេលបាទពេញពន្លឺដែលជាពេលវេលាល្អជាងគេពេលវេលាពិសេសជាងគេប្រចាំថ្ងៃច័ន្ទនេះនោះបាទអ្វីអ្វីទាំងអស់របស់ពុកម៉ែបងប្អូននឹងឃើញលទ្ធផលជាក់ជាពុំខានបាទមានន័យថាគឺដាក់ចុះដោះតាមដៃចំពោះកិច្ចការងាររបស់ពុកម៉ែបងប្អូនជាក់ជាពុំខានបាទនេះគឺជាក្បួនយាមក្រឡាដែលជាក្បួនសំខាន់ប្រចាំថ្ងៃច័ន្ទដោយឡែកបើយើងបកមើលពេលវេលាដែលមិនល្អផ្អែកទៅតាមក្បួនយាមក្រឡានេះដែរឃើញថាពុកម៉ែបងប្អូនមិនគួរណាចេញដំណើរចំនោះទេរួមមានគឺនៅពេលព្រឹកក៏ដូចជានៅពេលបាត់ថ្ងៃត្រង់សម្រាប់ពេលវេលាទាំងបាទគឺពីនេះផងដែរគឺអាចនាំនៅគ្រោះនាំនៅទុកលំបាកនាំនៅរឿងមួយចំនួនដែលធ្វើឲ្យពុកម៉ែបងប្អូនគឺពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយទៅទៀតបាទអញ្ចឹងហើយនេះបើយោងទៅតាមបាទគឺក្បួនបាយាមក្រឡាដែលជាក្បួនសំខាន់ប្រចាំថ្ងៃច័ន្ទបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាអនុវត្តឲ្យបានគ្រប់គ្នាបាទខ្ញុំបាទក៏សូមធ្វើការបន្តជម្រាបជូននៅគឺក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺក្បួនក្នុងកាលមើលទិសទាំង8បាទសម្រាប់បាក់ក្បួនក្នុងកាលមើលទិសទាំង8ប្រចាំថ្ងៃច័ន្ទត្រូវនៅថ្ងៃទី16នេះ
លោកអ្នកដឹងទេថាសម្រាប់ថ្ងៃច័ន្ទបាទគឺមានកម្លាំង15ហើយចំពោះដង្ហើមរស់គឺស្ថិតនៅទិសគឺទិសនិរដីគឺទិសជ្រុងខាងត្បូងបាទដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃផ្សេងផ្សេងផងដែរនោះគឺតម្រូវពុកម៉ែបងប្អូនត្រូវតែបែរមុខទៅរកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃនេះជាមុនសិនគឺត្រូវតែបែរមុខទៅរកទិសនិរដីនេះជាមុនសិនហើយសឹមបន្តចេញដំណើរទៅបំពេញកិច្ចការងារតាមក្រោយចោះបាទបើកាលណាពុកម៉ាងប្អូនធ្វើការបែរមុខទៅរកទិសនិរដីនេះរួចហើយក៏មានន័យថាពុកម៉ាងប្អូនក៏បានបំពេញនៅកាតព្វកិច្ចមួយដ៏សំខាន់ដោយបានស្រូបយកនៅធម្មពលដោយបានស្រូបយកនៅសេរីសុស្ដីស្រូបយកនៅរឿងល្អល្អស្រូបយកនៅរទ្ធិអំណាចស្រូបយកនៅបាទគឺផលបុណ្យកុសលពិសេសធ្វើឲ្យបាទគឺលោកអ្នកឈ្នះអស់នៅមាសត្រូវមិនថាចិត្តមិនថាឆ្ងាយបាទថែមទៀតផងបាទនេះគឺជាបាទគឺក្បួនក្នុងកាលមើលទិសទាំង8ដែលមានប្រសិទ្ធភាពខ្លាំងណាស់ប្រចាំថ្ងៃបាទគឺច័ន្ទថ្ងៃទី16នេះបាទលោកគ្រូក៏សូមបាទធ្វើការបន្តជុំរៀបជូននៅបាទគឺជើងលេខក៏ដូចជាក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងគឺបាទក្បួនហោរាសាស្ត្រប្រចាំថ្ងៃបាទតកតងជាមួយនឹងបហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ែបងដែលកើតនៅក្នុងឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំជូតបាទយើងឃើញថាសម្រាប់ឆ្នាំជូតរាសីប្រចាំថ្ងៃច័ន្ទដើមទ្រពត្រូវនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2024នេះបាទអស់លោកអ្នកដឹងទេថាឆ្នាំជូតមានទៀតទៅឆ្នាំជូតមានពងគឺទេវតាប្រុសដួងជីតារាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមធ្យមនោះទេបាទដោយសារតែថ្ងៃនេះជោគជីតារាសីរបស់ពុកម៉ែបងប្អូនឃើញថានៅកម្រិតកណ្ដាលឬក៏គេហៅថាកម្រិតមធ្យមដូច្នេះហើយអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំបាសាត់កុនដុលបើទោះបីដួងចិត្តរិស័យបើឃើញថានៅកម្រិតបើក៏កណ្ដាលក៏ពិតមែនតែចូលប្រយ័ត្នគ្រោះចាញ់បោកគេតែម្ដងសម្រាប់ថ្ងៃនេះអ្នកប្រកបរបររកស៊ីជួញដូរបើទោះបីលោកអ្នកចេញធ្វើចំនួនទីចិត្តឆ្ងាយមិនទាស់ខុសអ្វីនោះឡើយពីព្រោះថាផ្លែផ្កាដែលទទួលបានក៏មានការបារិកលូតលាស់ជាសន្សឹមសន្សឹមក្រនបំពេញបំពងផងដែរការធ្វើជំនួញបាទការជួញទីចិត្តការជួញទីឆ្ងាយឃើញថាផលកម្រៃមិនសូវជាបាទគឺត្រូវលៀបនោះឡើយពីព្រោះច្រើនតែមិនគប់បំណងនោះទេហើយបើមានលៀបនោះក៏មានការតិចតួចស្ដួយស្ដើងមិនបាទសូវសម្បូរនោះឡើយដោយឡែកបើយើងក្រឡេកមកមើលសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំកុំ
ដើរហើរពាសវាលពាសកាលប្រយ័ត្នបាទគឺអឺឬក៏ប្រព្រឹត្តស្នេហាភ្លើតភ្លើនបើប្រយ័ត្នជួបរឿងសុយកើតរឿងធំគ្មាននរណាជួយដែលអាចស្រោចស្រង់រួចផងដែរបាទអញ្ចឹងសម្រាប់នេះគឺជារាសីសម្រាប់នេះគឺជាជើងលេខរបស់ពុកម៉ាងប្អូនដែលកើតឆ្នាំជូតរាសីប្រចាំថ្ងៃច័ន្ទថ្ងៃដើមទ្របដើមសប្តាហ៍នេះបាទលោកគ្រូក៏សូមធ្វើការបន្តបាទបង្ហាញទុតិយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវបាទតាក់ទងជាមួយនឹងរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវនេះដែរបាទយើងឃើញថារាសីប្រចាំថ្ងៃច័ន្ទត្រូវនៅថ្ងៃទី16ខែបកញ្ញាឆ្នាំ2024នេះបាទដោយសារតែឆ្នាំឆ្លូវមានធាតុដីឆ្នាំឆ្លូវមានពងគឺបំមនុស្សប្រុសរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺមិនសូវជាល្អប្រសើរប៉ុន្មាននោះទេគឺធ្លាក់ស្រុតចោលបាទលោកអ្នកដែលកើតឆ្នាំបាទគឺឆ្លូវនេះចូលប្រយ័ត្នការលេងល្បែងបាទស៊ីសងពីព្រោះងាយជួបប្រទះនៅរឿងរ៉ាវនិងបញ្ហាតូចធំងាយរត់ចូលជាងសពមួយដងការប្រកបការងារវិញលោកអ្នកត្រូវប្រយ័ត្នប្រយែងនិងមានចិត្តត្រជាក់ធ្វើមិនដឹងមិនឮបាទចំពោះបញ្ហាមួយចំនួនទើបជាការល្អប្រសើរចំណែកអ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារតែដួងចិត្តរិស័យក៏ឃើញថាដើមក្បាលចោលម្ល៉េះហើយការចេញធ្វើចំនួនទីចិត្តឆ្ងាយគឺមានការជួបនៅផលលំបាកក្នុងការរកផលចំណូលនឹងកើតការរកម្មរកុសច្រើនទៅទៀតរីឯបញ្ហាសក្តិស្នេហាប្រុសស្រីត្រូវចេះរក្សានៅកិត្តិយសកុំភ្លើតភ្លើនដែលខុសរបៀបនាំឲ្យខូចបាគេឈ្មោះវងត្រកូលឥតអំពើបាទអញ្ចឹងបាទនេះគឺជារាសីនេះគឺជាជើងលេខរបស់ពុកម៉ាងប្អូនដែលកើតឆ្នាំឆ្លូវបាទលោកគ្រូក៏សូមធ្វើការបន្តបាទជម្រាបចែកជូននៅហោរាសាស្ត្រជើងលេខសម្រាប់ឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ាងប្អូនដែលកើតឆ្នាំខាលវិញម្ដងបាទបាទសម្រាប់លោកអ្នកដែលកើតឆ្នាំខាលបើយោងទៅតាមទំនាយបើយោងទៅតាមក្បួនបានបញ្ជាក់ច្បាស់ច្បាស់ចំចំបាទរួចហើយអំពីថាឆ្នាំខាលបាទរាសីប្រចាំថ្ងៃច័ន្ទទី16ខែកញ្ញាឆ្នាំ2024នេះសម្រាប់ឆ្នាំខាលក៏មានទៀតឈើក៏មានពងគឺបាយៈស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចោលបាទការរស់នៅរបស់លោកអ្នកក៏ជួបបញ្ហាបាទគឺស្មុគស្មាញច្រើនហើយឲ្យប្រយ័ត្ននៅរោគជំងឺយាយីដោយប្រការណាមួយផងដែរការប្រកបបការងារពុំសូវជាសម្រេចដោយគបបំណងប៉ុន្មាននោះទេហើយព្រមទាំងក្រុមមនុស្សមួយចំនួនក៏មានការបៀតបៀនយាយីដោយវាចាបង្កឲ្យឈឺចាប់ទៅទៀតអ្នកប្រកបរបររកស៊ីជួញដូរវិញការជួញទីចិត្តឆ្ងាយក្តីផលកំរៃមិនជួបការលំបាកបាទដូចមុននោះទេពោលគឺអាចមានការហូរចូលបាក់ក្រន់ជាទីកក់ក្ដៅទ
ទោះបីជាយ៉ាងណាលោកអ្នកគួរប្រយ័ត្នប្រយែងបើការមានចំនួនវិវាទនាំការលងបើគឺនាំការលក់ដូរបាននៅមិនសក់បាទដោយឡែកបើយើងក្រឡេកមកមើលសម្ព័ន្ធភាពស្នេហាប្រុសស្រីបើមានការជឿនលឿនទៅមុខខ្លាំងឯការថយក្រោយវិញនោះក៏ឃើញថាគួរសមផងដែរបាទអញ្ចឹងបាទសម្រាប់នេះគឺជារាសីសម្រាប់នេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំបាទគឺខាលបាទលោកគ្រូក៏សូមធ្វើការបន្តទូទាយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកបាទដែលកើតនៅក្នុងឆ្នាំបាទគឺថោះវិញម្ដងបាទចំពោះរាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះនាថ្ងៃបាទគឺច័ន្ទនាថ្ងៃទី16ខែកញ្ញាឆ្នាំ2024នេះចំពោះឆ្នាំថោះក៏មានធាតុសើឆ្នាំថោះក៏មានពងគឺបាទមនុស្សស្រីដួងចិត្តរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺខ្ពស់ត្រដែតត្រដើមបាទនៅពេលនេះផងដែរការរស់នៅរបស់លោកអ្នកត្រូវតែចេះបើកចិត្តឲ្យទូលាយនិងគិតគូរឲ្យបានវែងឆ្ងាយបន្តិចទើបគ្មានបបញ្ហាចោតកើតឡើងនាពេលក្រោយនាថ្ងៃបាទគឺច័ន្ទទី16នេះដោយសារតែឆ្នាំថោះឃើញថាជាអ៊ុនឡើងខ្ពស់កប់ពពកដូច្នេះហើយបើមានការបើកចរចាអ្វីមួយក៏ឃើញថាដំណើរការទៅមុខរលូនជានិច្ចនឹងបើចាប់ផ្ដើមបកិច្ចការងារសំខាន់សំខាន់អ្វីមួយនោះក៏ឃើញថាផ្ដល់ផលល្អល្អមកវិញផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់និងបើចង់បង្កើនអ្វីដែលថ្មីថ្មីបើឃើញថាអាចសឹងនិយាយដូចពាក្យចាស់លោកពលថាគឺដាក់ចុះដុសតាមដៃផងដែរបាទការធ្វើដំណើរឆ្ងាយចិត្តជួបភាពបសុខដុំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំក៏មានភាពស្រស់ស្រាយនិងផ្អែមល្ហែមជាប្រពៃណាស់បាទអញ្ចឹងបាទនេះគឺជារាសីនេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំថោះបាទលោកគ្រូក៏សូមធ្វើការបន្តបាទទូទាយនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរោងបាទជាស្ដាយណាស់បើយើងក្រឡេកមកមើលរាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងរាសីប្រចាំថ្ងៃច័ន្ទថ្ងៃដើមសប្ដាហ៍ទីបាទគឺ16ខែកញ្ញាឆ្នាំ2024នេះអឡូនេរកឆ្នាំរោងដោយសារតែមានធាតមាសដោយសារតែមានពងគឺទេវតាប្ររាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមួយខ្ញុំនោះទេនាថ្ងៃនេះផងដែរដោយសារតែដំណើរជីវិតរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងនេះឃើញថានៅបកម្រិតមួយខ្ញុំដូច្នេះហើយក៏លោកអ្នកអាចជួបនៅឧបសគ្គខ្លះខ្លះដែលចូលមកយាយីម្លោះហើយចូលមានស្មារតីប្រុងប្រយ័ត្នជានិច្ចពិសេសបញ្ហារឿងដីធ្លីពិសេសបញ្ហារឿងផ្ទះសម្បែងក៏ដូចជាបញ្ហាសុខភាពផងដែរដោយឡែកការប្រកបការងារវិញងាយរងគ្រោះនឹងក្រុមមនុស្សប្រមាថណាស់ផងដែរក៏បីប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នក
ចង់ចេញធ្វើចំនួនទីចិត្តឆ្ងាយក៏ឃើញថាมันមានអ្វីតោះខុសនោះទេគឺតែងតែផ្ដល់ជាផលិតផលបាទគឺការចោះសម្រងបាទគឺចំបាទចម្រងចម្រើនបាទគឺគួសមការធ្វើដំណើរទីចិត្តឆ្ងាយมันក៏បីប៉ះពាល់គ្រឿងស្រវឹងនោះឡើយព្រោះពុំសូវមានសុវត្ថិភាពនោះឡើយពិសេសអ្នកបើកបរតែម្ដងរីឯបញ្ហាសក្តិសនាប្រុសស្រីកំឡោះក្រមុំមានការលូតលាស់និងកំពុងតែមានភាពសុខដុមចំពូគ្នាជាប្រប្រៃណាបាទអញ្ចឹងបាទនេះឯងគឺជារាសីនេះឯងគឺជាជើងលេខរបស់ពុកម៉ាក់ប្អូនដែលកើតឆ្នាំរោងបាទលោកគ្រូក៏សូមធ្វើការបន្តជម្រាបចែកជូននៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមសាញ់វិញម្ដងបាទយ៉ាងឃើញថារាសីរបស់លោកអ្នកដែលកើតឆ្នាំមសាញ់រាសីប្រចាំថ្ងៃច័ន្ទដើមទ្រពដើមសប្ដាហ៍ត្រូវនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2024នេះសម្រាប់ឆ្នាំមសាញ់ក៏ឃើញថាមានធាតុភ្លើងឆ្នាំមសាញ់ក៏ឃើញថាមានពងគឺបាទអមនុស្សប្រុសរាសីរបស់ពុកម៉ាក់ប្អូននោះឃើញថាគឺខ្ពស់ត្រដែតត្រដើមបាទនាថ្ងៃបាទគឺច័ន្ទថ្ងៃដើមទ្រពនេះក៏ឃើញថាផ្ដល់លទ្ធផលល្អល្អចំពោះអស់លោកអ្នកដែលកើតឆ្នាំមសាញ់ក្នុងការសម្រេចចិត្តក្នុងការធ្វើអ្វីមួយពីព្រោះផលជាផ្លែផ្កាតែងតែហូចមកវិញជានិច្ចផងដែរដោយឡែកចំពោះបញ្ហាកិច្ចការងារលោកអ្នកមានបាសំណាងខាងទំនាក់ទំនងបន្តិចពីព្រោះថាគេតែងតែឆ្លើយតបនិងផ្ដល់ក្តីសង្ឃឹមច្រើនមកវិញចំពោះអ្នកប្រកបរបររកស៊ីជួញដូរពេលនេះប្រៀបបានដូចជាភ្លៀងធ្លាក់មួយមេហើយមេឃស្រឡាព្រោះអាចកំចាត់រាល់នៅឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់ហើយហើយលោកអ្នកក៏អាចប្រកបមុខរបរពេញដៃពេញជើងឡើងវិញការបើធ្វើដំណើរទីជិតឆ្ងាយក៏ជួបនៅសេចក្តីសុខសែនសានដោយសពមួយដងរីឯបញ្ហាបើសេចក្តីស្នេហាប្រុសស្រីក៏មានការជឿនលឿនទៅមុខនិងកំពុងតែមានភាពស្រស់ស្រាយចំពោះគ្នាជាប្រប្រៃណាស់បាទអញ្ចឹងនេះឯងគឺជារាសីនេះឯងគឺជាជើងលេខរបស់ពុកម៉ាក់ប្អូនដែលកើតឆ្នាំមសាញ់បាទរាសីប្រចាំថ្ងៃច័ន្ទនេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជម្រាបជូននៅឆ្នាំកំណើតជាបន្តទៅទៀតគឺយើងឈានជើងចូលដល់អស់លោកអ្នកដែលកើតឆ្នាំបាទម៉ូមីវិញម្ដងបាទតទៅជាមួយនឹងបាទជើងលេខជាមួយនឹងរាសីរបស់លោកអ្នកដែលកើតឆ្នាំម៉ូមីលោកអ្នកដឹងទេថាក្នុងថ្ងៃច័ន្ទទី16ខែកញ្ញាឆ្នាំ2024នេះដែរឆ្នាំមុំីក៏ដោយសារតែមានទៀតភ្លើងក៏ដោយសារតែមានពងគឺទេវតាស្រីបាទជោគជតារិស័យរបស់លោកអ្នកក៏ឃើញថាមិនសូវជាល្អប្រសើរប៉ុន្មាននោះទេគឺបាទធ្លាក់ស្រុតចុះផងដែរបាទដោយសារតែថ្ងៃនេះសម្រាប់ឆ្នាំបាសាត់សេះឃើញថាមិនសូវជាល្អប្រសើរបាទគឺដូច្នេះហើយការរស់នៅរបស់លោកអ្នកមិនត្រូវមានចិត្តដែលមានការមានះដូចជាមានចិត្តចង់យកឈ្នះចាញ់ជាមួយនឹងអ្នកដតីច្រើននោះឡើយ
ប្រយ័ត្ននាំតែជាផលអាក្រក់រកបារុនៅមិនសុខដុំបាតែប៉ុណ្ណោះដោយឡែកការប្រកបការងារមិនសូវជាជឿនលឿនទៅមុខទេពោលគឺងាយថយក្រោយនិងបង្កើនជាបញ្ហាបាទគឺទៀតផងបាទអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃច័ន្ទនេះផងដែរបើគិតធ្វើអ្វីមួយក៏បីមានការប្រយ័ត្នប្រយែងពុំនោះទេការបាទចំណាយប្រកាសធ្វើអ្វីមួយពិតជាបាទគឺខាត់បាទគឺអាសាបងជាក់ជាពុំខានដោយឡែកបើយើងបកមកមើលបាទគឺសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំមិនសូវជាចោះសំរងនឹងគ្នានោះឡើយព្រោះថាជារឿយៗតែងតែចង់ឈ្នះតែងតែចង់ចាញ់គ្នាទៅវិញទៅមកបាទអញ្ចឹងនេះគឺជារាសីនេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំបមមីបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការទូទាយនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមុំឯងបាទសម្រាប់បារាសីរបស់លោកអ្នកដែលកើតឆ្នាំមុំឯងផងដែរយើងឃើញថារាសីប្រចាំថ្ងៃច័ន្ទទី16ខែកញ្ញាឆ្នាំ2024នេះឆ្នាំមុំឯងដោយសារតែមានទៀតមាសដោយសារតែមានពងគឺទេវតាស្រីដួងចិត្តរាសីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមធ្យមនោះទេបាទនៅក្នុងបាទរយៈពេលនេះផងដែរលោកអ្នកមិនត្រូវមានចិត្តមូម៉ៅមិនត្រូវមានចិត្តក្តៅក្រហាយអសោះជាពិសេសត្រូវរំងាប់ចិត្តឲ្យត្រជាក់និងត្រូវធ្វើទំនាក់ទំនងល្អជាមួយនឹងក្រុមមនុស្សបាទគឺផងទាំងពួងទៅអ្វីៗអាចដំណើរការសុខស្រួលជាងនេះការប្រកបការងារមានឡើងមានចុះប៉ុន្តែយ៉ាងណាក្តីក៏ពុំមានបញ្ហាអ្វីចូលមកបង្កផលលំបាកច្រើននោះដែរចំពោះបើជាអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញពុំសូវជាកកបទេគឺលៀបហេងច្រើនតែបលហួឬក៏ហោះរំលងជានិច្ចរីឯបញ្ហាបើសេចក្តីស្នេហាប្រុសស្រីជួបរឿងរាវប្រទាំងប្រទើសនិងចាប់កំហុសគ្នាច្រើនហេតុដូច្នេះហើយបើមិនចេះកាត់បន្ថយចំនួនវិវាទទេបញ្ហាចំនួនពិតជាកើតឡើងជាក់ជាពុំខានបាទអញ្ចឹងនេះគឺជារាសីនេះគឺជាជើងលេខរបស់ពុកម៉ាងប្អូនដែលកើតឆ្នាំមុំឯងបាទលោកគ្រូក៏សូមធ្វើការទូទាយបន្តបង្ហាញនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំវកបាទដោយឡែកបើយើងបកមកមើលឆ្នាំវករាសីប្រចាំថ្ងៃច័ន្ទត្រូវនៅថ្ងៃទី16ខែបកញ្ញាឆ្នាំ2024នេះសម្រាប់លោកអ្នកដែលកើតឆ្នាំវកដោយសារតែមានធាតុដែកដោយសារតែមានពងគឺយក្សប្ររាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទនេះពេលនេះផងដែរបើមានក្រុមមនុស្សបាទគឺមកបង្កបញ្ហាដោយបាការរករឿងចូលលោកអ្នកចេះបើអត់ធ្មត់និងរងាប់ចិត្តឲ្យបានត្រជាក់ដាច់ខាតមិនត្រូវតមាត់ទាំងកំហឹងទល់កំហល់នោះឡើយទៅរឿងរាវបើតូចបាទគឺមិនអាចខ្លីទៅជារឿងធំកើតឡើងការប្រកបការងារវិញបើមានបើកឬក៏ចាប់ផ្ដើមធ្វើអ្វីមួយ
ឃើញថាតែងតែចំណាយពេលវេលាឥតប្រយោជន៍ច្រើននិងពិសេសឲ្យប្រយ័ត្នគ្រោះចាញ់បោកគេទៅទៀតអ្នកប្រកបរបររកស៊ីជួញដូរទោះធ្វើអ្វីក៏ដោយលោកអ្នកត្រូវចេះធ្វើចិត្តឲ្យត្រជាក់និងសម្រេចចិត្តឲ្យបានគ្រប់ជ្រុងជ្រោយនោះផ្លែផ្កាដែលទទួលបានមកវិញពិតជាគប់បបំណងបាទទៅរួចបាទដោយឡែកចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំត្រូវជៀសវាងការប្រមាថឬក៏មើលផ្លូវអាក្រក់ដល់គ្នាព្រោះនាំកើតនៅចំនួនវិវាទនិងកើតបញ្ហាមិនចេះចប់មិនចេះហើយបាទសម្រាប់នេះគឺជារាសីសម្រាប់នេះគឺជាជើងលេខរបស់លោកអ្នកដែលកើតឆ្នាំវកបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការបន្តគុណគូទូទាយនៅឆ្នាំកំណើតបាទគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំបរោការជាស្ដែងចំពោះឆ្នាំរកាបាទរាសីប្រចាំថ្ងៃបច្ច័ន្ទថ្ងៃដើមទ្របទី16ខែកញ្ញាឆ្នាំ2024នេះឆ្នាំរកាដោយសារតែមានធាតុដែកដោយសារតែមានពងគឺយៈប្រុសរាសីរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែតត្រដើមនេះថ្ងៃនេះផងដែរការរស់នៅឬក៏ធ្វើអ្វីមួយមានការបាទគឺបោះជំហានលូតលាស់ទៅមុខជាលំដាប់ហើយក៏មានភាពបសុខដុមគ្រាន់ជាទីគប់ចិត្តការប្រកបការងារបាទឃើញថាគូប្រជែងរមែងតែងតែគឺស្ងប់ខ្លាចមិនសូវហ៊ានបាទអើតមុខប៉ុន្មាននោះទេអ្នកប្រកបរបររកស៊ីជួញដូរមានការរីកលូតលាស់ទៅមុខបាទល្អគួរសមហើយបើចង់ទិញទំនិញអ្វីមួយយូរមកហើយគ្រាន់ទុកជាការជួញដូរក៏ជាឱកាសល្អប្រពៃផងដែររីឯបញ្ហាកំឡោះក្រមុំក្នុងពេលនេះផងដែរបើលោកអ្នកពុំទាន់មានគូគប់ទីបំផុតបើមានការស្វែងរកបាទពេលនេះគឺពេញទីគឺអាចជួបស្នេហាដែលខ្លួនពេញចិត្តហើយថែមទាំងផ្អែមល្ហែមដល់ចាស់ស្លាប់ថែមទៀតផងបាទអញ្ចឹងបាទនេះគឺជាការបកស្រាយនៅបាទជើងលេខរាសីប្រចាំថ្ងៃច័ន្ទរបស់លោកអ្នកដែលកើតឆ្នាំរកាបាទលោកគ្រូក៏សូមធ្វើការបន្តទស្សន៍ទាយនៅបាទឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងគឺឆ្នាំបាទចវិញម្ដងបាទចំពោះឆ្នាំចរាសីប្រចាំថ្ងៃច័ន្ទទី16ខែកញ្ញាឆ្នាំ2024នេះឆ្នាំចដោយសារតែមានធាតុដីដោយសារតែមានពងគឺយៈស្រីជោគជតារិស័យរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែតត្រដឹមនៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកមានភាពល្អប្រសើរហើយធ្វើវ័យវ័យបាទភាពច្រើនតែងតែឆ្លើយតបលទ្ធផលគ្រាន់ជាទីកក់ក្ដៅមកវិញការប្រកបការងារមានភាពសុខដុមនឹងធ្វើໄວໄວក៏មានលទ្ធផលឆ្លើយតបក្រាន់ជាទីក៏ក្តៅផ្លូវចិត្តសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃច័ន្ទនេះវិញផងដែរទោះគ្មានចំណូលអ្វីជាដុំកំភួនតែភាពបសុខដុំក៏មានភាពប្រពៃណាស់ដោយឡែកចំពោះសេចក្តីស្នេហាប្រុសស្រីបើមានការចម្រើនលូតលាស់ទៅមុខនឹងកំពុងតែមានភាពផ្អែមល្ហែមប្រពៃផងដែរបាទ
ជាស្ដែងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំចបាទលោកគ្រូក៏សូមធ្វើការបន្តជម្រាបនៅបាទជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងគឺឆ្នាំបកុលវិញម្ដងបាទសម្រាប់ឆ្នាំកុលរាសីប្រចាំថ្ងៃច័ន្ទទី16ខែកញ្ញាឆ្នាំ2024នេះឆ្នាំកុលក៏ដោយសារតែមានធាតុទឹកក៏ដោយសារតែមានពងគឺបំមនុស្សស្រីរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺបាទធ្លាក់ស្រុតចោបាទក្នុងបាទមួយរយៈកន្លងមកនេះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលបានຕົកពេលវេលាទំនេរចោលជាច្រើនរួចមកហើយហេតុនេះបាទនៅតែខ្ជិះខ្ជាពេលវេលាបន្តទៅទៀតនោះផលលំបាកនឹងជៀសមិនរួចនោះឡើយនាថ្ងៃខាងមុខនៅក្នុងថ្ងៃនេះដោយសារតែដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនឃើញថាមិនសូវជាល្អប្រសើរម្ល៉េះហើយងាយធ្វើឲ្យអារម្មណ៍តប់ប្រមល់និងការប្រកបការងារមានការរាំងស្ទះច្រើនអ្នកប្រកបរបររកស៊ីជួញដូរការចង់បង្កើនរបរថ្មីថ្មីអាចធ្វើបានចំពោះការបោះទុនតូចតូចឬក៏ធនមធ្យមតែការបង្កើនរបរដើមទុនធំបាទដុំគួរប្រយ័ត្នប្រយែងបន្តិចព្រោះងាយជួបគ្រោះចាញ់បោកគេគួរសមបាទរីឯបញ្ហាបាទសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំកុំកបីដើរពាសវាលពាសកាលឬក៏ប្រព្រឹត្តបាទស្នេហាមិនកបីព្រោះថាផលអាក្រក់បើកើតមានហើយគឺមិនបាទត្រឹមតែអាប់អោននោះទេគឺអាចបាក់ខូចទាំងអនាគតភ្លឺស្វាងទៅទៀតបាទអញ្ចឹងនេះគឺជារាសីនេះគឺជាជើងលេខរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលសម្រាប់ការជម្រាបជូននៅគឺហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគូនគូទស្សន៍ទាយនៃជោគជ័យរាសីរបស់លោកអ្នកទាំង12ឆ្នាំប្រចាំថ្ងៃច័ន្ទទី16នៅពេលនេះក៏ត្រូវបានបញ្ចប់ផងដែរសូមពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel by EP សៃនូក៏សូមជួយចុចប៊ូតុង Subscribe Like និង Share ដើម្បីទទួលបាននៅអត្ថបទថ្មីៗក្បួនគន់គូទូទាយថ្មីៗពី Channel យើងខ្ញុំផងដែរបាទខ្ញុំបាទក៏សូមអរគុណនិងសូមបាទជ្រាបលាវិលមកជួបគ្នានៅអត្ថបទល្អៗក្រោយៗទៀតបាទសូមអរគុណ